រដ្ឋាភិបាលប្រកាសយកថ្ងៃទី10កក្កដារាល់ឆ្នាំជាទិវាចងចាំនៃការដាក់បញ្ចូលប្រាសាទសម្បូរព្រៃគុកនិងប្រាសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌពិភពលោកប្រសិទ្ធភាពពីនឹងអយុបាល់វិសាស្ត្រកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅត្រឹកនេះសាលក្រុមសំណុំរឿងពោពុះចំនួននិងត្រូវប្រកាសនៅដើមខែក្រោយមូលនិធិរូបិយវត្ថុសរសើរគម្រោងធ្វើកំណែទម្រង់របស់បារាំងមូស្គូតម្រូវឲ្យវ៉ាស៊ីនតោនប្រគល់មកវិញកម្មសិទ្
ដើម្បីប្រារព្ធទិវាចងចាំនៃការដាក់បញ្ចូលប្រាសាទព្រះវិហារនិងប្រាសាទសម្បូរព្រៃគុករបស់កម្ពុជាជាសម្បត្តិបេតិកភណ្ឌពិភពលោកនេះគឺជាការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងពិធីអបអរសាទរការដាក់បញ្ចូលប្រាសាទសម្បូរព្រៃគុកជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅពហុកីឡដ្ឋានជាតិអូឡាំពិកនាយប់មិននេះដែលមានអ្នកចូលរួមប្រមាណ70,000នាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានបង្ហើបពីគម្រោងពង្រីកវ
ពិធីបុណ្យបេតិកភណ្ឌពិភពលោកនេះធ្វើឡើងនៅក្នុងកិច្ចប្រជុំកម្ពុជាលើកទី42នៃគណៈកម្មាធិការបេតិកភណ្ឌពិភពលោកដែលប្រមុខធ្វើឡើងចាប់ពីថ្ងៃទី2ដល់ថ្ងៃទី12កក្កដាឆ្នាំ2017ដែលមានមរតកសម្បត្តិប្រទេសជាសមាជិកនិងមកភ័យមួយប្រទេសជាគណៈកម្មាធិការចិនត្រៃនៅទីក្រុងក្រាកូវប្រទេសប៉ូឡូញ ថ្លែងក្នុងពិធីអបអរសាទរនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបន្តរិះគន់ដល់គណៈបកប្រឆាំងនិងសង្គមស៊ីវិលមួយចំនួនដែលមិនបានចូលរួមអបអរសាទរចំពោះការបញ្ចូលប្រាសាទសម្បូរព្រៃគុកជាសម្បត្តិបេតិកភណ្ឌពិភពលោកយ៉ាងណាក៏ដោយការពីរុស្ស៊ីម្សិលមិញនេះលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងថាលោកគ្រប់គ្រងទាំងស្រុងនៅការបញ្ចូលតំបន់ប្រាសាទសម្បូរព្រៃគុកទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកល
នេះបើតាមសម្ដីរបស់ប្រធានគណៈបក្សសង្គ្រោះជាតិតាមរយៈ Facebook របស់លោកកាលពីម្សិលមិញ ពីមិសមីគណៈប្រជាឆ្នាំ2017ដល់5ពីរកក្កដាឆ្នាំ2017នេះគឺជាខួបប្រាំឆ្នាំគត់នៃការបង្កើតគណៈបក្សសង្គ្រោះជាតិកាលពីមិសមីគណៈប្រជាឆ្នាំ2017នេះគឺជាខួបប្រាំឆ្នាំគត់នៃការបង្កើតគណៈបក្សសង្គ្រោះជាតិកាលពីមិសមីគណៈប្រជាឆ្នាំ2017នេះគឺជាខួបប្រាំឆ្នាំគត់នៃការរួបរួមគ្នាដាក់អហិង្សាជាមួយគណៈបក្សសង្គ្រោះជាតិដើម្បីនាំមកនូវការផ្លាស់ប្តូរជាវិជ្ជមានតាមរយៈការបោះឆ្នោតនៅឆ្នាំ2018ការរំលឹករបស់ល
ដែលបានធ្វើឲ្យមានការភ្ញាក់ផ្អើលតាមរយៈការបោះឆ្នោតជាតិកាលពីខែកក្កដាឆ្នាំ2017នោះបច្ចុប្បន្នបានបាត់មេដឹកនាំម្នាក់របស់ខ្លួនគឺលោកសំរងស៊ីបន្ទាប់ពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយជាលើកទី2នឹងត្រូវចូលជាធរមាននៅពេលដល់ខែខាងមុខក្រោយពីរដ្ឋសភាបានអនុម័តរួចរាល់កាលពីថ្ងៃទី10ខែកក្កដានេះនៅចំខួប5ឆ្នាំនៃការបង្កើតគណៈបកសង្គ្រោះជាតិនេះលោកកឹមសុខាបានចាត់ទុករយៈពេល5ឆ្នាំមកន
ដោយប្រកាន់ខ្ជាប់នៅគោលការណ៍អហិង្សាខ្មែរតែមួយផ្សះផ្សាបង្រួបបង្រួមជាតិនិងមិនប្រកាន់ខ្មែរណាជាសត្រូវនោះឡើយសូមបញ្ជាក់ថាមានអាយុត្រឹមតែ5ឆ្នាំប៉ុន្តែគណៈបក្សសង្គ្រោះជាតិបានឈ្នះកៅអីរដ្ឋសភាចំនួន53លើ125អាសនៈនៅឆ្នាំ2013និងឈ្នះតំណែងមេឃុំចៅសង្កាត់ចំនួន419អាសនៈនៅលើ1651អាសនៈ ប្រសិទ្ធភាពកម្ពុជានៅព្រឹកនេះនឹងពិនិត្យនឹងឲ្យយោបល់សេចក្តីស្នើច្បាប់វិសាស្ត្រកម្មច្បាប់ស្ដីពីគណៈបកនយោបាយវិសាស្ត្រកម្មច្បាប់ស្ដីពីគណៈបកនយោបាយថ្មីដែលនឹងហាមឃាត់មិនឲ្យគណៈបកនយោបាយតាក់ទងជាមួយតំណុបានទៅដល់ដែរប្រសិទ្ធភាពកាលពីសប្តាហ៍មុនបន្ទាប់ពីរដ្ឋសភាដែលមានតំណាងរាជមកពីគណៈបកកំណត់ចំនួន63រូបបានអនុម័តដោយគ្មានការចូលរួមពីភាគីគណៈបកប្រឆាំងសម្រាប់គណៈបកប្រឆាំងបានចាត់ទ
ប្រកាសសាលក្រមលើសំណុំរឿងពពុះចំនួនទៅថ្ងៃទី3ខែសីហាក្រោយនិងប្រាប់អនុរិយនាំជនសង្ស័យទៅកាន់ពន្ធនាគារវិញការប្រកាសសាលក្រមលើសំណុំរឿងដែលមានជនសង្ស័យចំនួន 3នាក់ក្នុងនោះម្នាក់ជាជនជាតិអូស្ត្រាលីទៅដើមខែក្រោយគឺធ្វើឡើងបន្ទាប់ពីបានចំណាយពេលសវនកម្មអរិយាពេល២ព្រឹកម្សិលមិញសូមស្ដាប់ញឹមសុផង ជនសង្ស័យចំនួន3នាក់រួមមានស្ត្រីជនជាតិអូស្ត្រាលីឆាតាមីអាឡែនអាយុ41ឆ្នាំនិងជនជាតិខ្មែរ២នាក់មានឈ្មោះសំរិតច័ន្ទចរិយាជាស្ត្រីនិងបុរសឈ្មោះពេញរិទ្ធីទាំង3នាក់ត្រូវបានចោទប្រកាន់ពីបទធ្វើជាអន្តរការីនៃអំពើពពុះចំនួននិងបទសុំឲ្យផ្ដល់ឯកសារដោយទុច្ចរិតតាមមាត្រា332និងមាត្រា632នៃក្រមព្រហ្មទណ្ឌកម្ពុជា នៅក្នុងសាវនាការស្ត្រីជនជាតិអូស្ត្រាលីឆាតាមីអាឡែនបានសារភាពថាខ្លួនបានយកអង្គធៀបញីឈ្មោលរបស់ប្តីប្រពន្ធមួយនៅអូស្ត្រាលីមកកម្ពុជាដើម្បីឲ្យស្ត្រីខ្មែរពពោះចំនួនរហូតដល់ដំណាក់កាលចុងក្រោយគឺការសម្រាលកូនតម្លៃឈ្នួលនៃការពពោះចំនួននេះគឺ10,000ដុល្លារ ដោយកន្លងមកស្ត្រីរូបនេះបានធ្វើជាមួយស្ត្រីខ្មែរជាងដប់នាក់រួចមកហើយក្នុងនោះប្រាំមួយនាក់បានសម្រាលកូនរួចនិងបញ្ជូនទៅអូស្ត្រាលីរួចហើយដែរជាមួយគ្នានេះបុរសស្ត្រីជនជាតិខ្មែរដែលជាប់សង្ស័យដែរនោះក៏ត្រូវបានសាកសួរដោយតុលាការនិងបានផ្ដល់ចម្លើយដែលមានការតាក់ទងគ្នានឹងជនជាតិអូស្ត្រាលីខាងលើសូមបញ្ជាក់ថាជនសង្ស័យទាំង3នាក់ត្រូវបានស្ម័គ្រចិត្តនៃការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជនឃាត់ខ
ដោយបញ្ហានេះក្រសួងយុតិធធម៌ទាមទារឲ្យមានច្បាប់នេះផងដែរការពីខែកុម្ភៈកន្លងទៅនៅក្នុងជំនួបជាមួយនឹងតំណាងអង្គការ UNFPA រដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សុខុនក៏បានលើកឡើងដែរថាបញ្ហាដែលកំពុងកើតមាននៅកម្ពុជាបច្ចុប្បន្នគឺការពពោះជំនួសដោយបញ្ហានេះជាបញ្ហាដែលមិនទាន់ស្របច្បាប់បច្ចុប្បន្នក្រសួងមានសមត្ថកិច្ចរបស់កម្ពុជាកំពុងរៀបចំតាក់តែងនៅច្បាប់ស្តីពីការពពោះជំនួសដើម្បីអនុញ្ញាតឲ្យប
ជាបន្តទៅទៀតនេះនៅថ្ងៃទី 2 ខែមិថុនាឆ្នាំ 2022 ក្រុមប្រឹក្សាអន្តរជាតិបានចេញសេចក្តីថ្លែងការណ៍ថាកម្ពុជាកំពុងតែស្វែងរកការបញ្ជីគ្រប់គ្រងយានយន្តពាក់ព័ន្ធនឹងកូបាជាតិក្នុងពេលឆាប់ឆាប់ខាងមុខនេះគម្រោងនេះធ្វើឡើងបន្ទាប់ពីប៉ូលីសជាតិមើលឃើញពីភាពអនាធិបតេយ្យនៃការប្រើប្រាស់ផ្លាកយានយន្តនៅបរិយាកាសកូបាជាតិដែលនាំឲ្យប៉ះពាល់ដល់កិត្តិយសរបស់កងកម្លាំងនៅកូបាជាតិនេះបបអាយត
ខណៈដែលមានការប្រើប្រាស់ផលិតលេខយានយន្តនៅបរឬនគរបាលជាតិយ៉ាងអនាធិបតេយ្យនាពេលបច្ចុប្បន្ននេះអគ្គស្នងការនគរបាលជាតិបានប្រកាសឲ្យមន្ត្រីដែលទទួលបានសិទ្ធិប្រើប្រាស់ស្របច្បាប់មានការប្រុងប្រយ័ត្ននិងប្រើប្រាស់ឲ្យស្របទៅតាមគោលការណ៍ដែលបានកំណត់នៅក្រសួងមហាផ្ទៃការក្រើនរំលឹកនេះបន្ទាប់ពីអគ្គស្នងការនគរបាលជាតិអះអាងថាវិធានការរបស់ខ្លួនដែរនឹងធ្វើនាពេលឆាប់ៗមុខនេះគឺមានលក្ខណៈម៉ឺងម៉ាត
ជាការកត់សម្គាល់ទោះជាពីមុនធ្លាប់មានការបន្ទឹងលើការប្រើប្រាស់ផ្លាកលេខនគរបាលជាតិត្រឹមត្រូវគឺមានចំនួន403សក្រឿងដែលរដ្ឋបានអនុញ្ញាតបញ្ចូលជាទ្រព្យសម្បត្តិរដ្ឋក្នុងករណីរថយន្តឬតូចចក្រយានយន្តដែលមិនបានចុះបញ្ជីជាទ្រព្យសម្បត្តិរដ្ឋគ្រប់គ្រងដោយក្រសួងមហាផ្ទៃនិងមិនបានបង់ពន្ធនាំចូលទេគឺម្ចាស់យានយន្តត្រូវបញ្ឈប់ការបំពាក់ផ្លាកលេខនគរបាលជាតិជាបន្ទាន់ហើយកាតព្វកិច្ចរបស់អគ្គស
ដែលអាជ្ញាធរម៉ាឡេស៊ីបានខាត់ខ្លួនកំពុងស្ថិតនៅក្នុងភាពស្របពេចស្របប៉ុណ្ណឹងហើយកាលដែលនេះអាជ្ញាធរម៉ាឡេស៊ីបាននៅកំពុងធ្វើការស៊ើបអង្កេតដើម្បីសម្រេចថាត្រូវបញ្ជូនទៅកម្ពុជាវិញឬក៏បញ្ជូនឡើងតុលាការភ្លាមៗក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃសុក្រសប្តាហ៍មុនថ្ងៃដែលពលករត្រូវបានឃាត់ខ្លួនបានណែនាំទៅស្ថានអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅម៉ាឡេស៊ីឲ្យត្រៀមជួយពលករពលករ
ទឹកអាកាសបុរីសកាលពីប្រាក់មិនសមិញអ្នកជំនាញថែការវិក្រមទឹកអាកាសនេះនឹងត្រូវអនុវត្តតាមបច្ចេកវិទ្យាទំនើបដែលប្រារព្ធរយៈពេល4ខែចាប់ពីថ្ងៃនេះតទៅនៅក្នុងពេលនេះក្រុមការងារក៏កំពុងហុំព័ទ្ធរបងនិងរៀបចំប្រព័ន្ធការពារសុខភាពសូមបញ្ជាក់ថាការរៀបចំពិធីក្រុងពលាធ្វើឡើងបន្ទាប់ពីប្រជាពលរដ្ឋនៅអាកាសបុរីទាំង4ដោយកាន់សិទ្ធិបន្ទប់ស្នាក់នៅយល់ព្រមចាក់ចេញពីអាកាសជាថ្នូរនឹងសំណងមួយពា
ជាតិវិញម្ដងនៅថ្ងៃច័ន្ទអង្គការមូលនិធិអន្តរជាតិអឹមអេបានសម្ដែងការស្វាគមន៍ចំពោះផែនការធ្វើកំណែតម្រង់របស់រដ្ឋាភិបាលបារាំងដឹកនាំដោយប្រធានតុលាការក្រុងថាជាកំណែតម្រង់ប្រកបដោយមហិច្ឆតានិងភាពក្លាហានសម្រាប់FME កំណែតម្រង់នេះនឹងអាចចូលរួមចំណែកដល់ខ្សែបញ្ហាសេដ្ឋកិច្ចដែលកើតមិនចេញតាំងពីយូរជាណាមកហើយយើងស្ដាប់ទៀងសុកមិញ នៅក្នុងសេចក្តីសន្និដ្ឋានប្រចាំឆ្នាំចេញផ្សាយនៅថ្ងៃទី17កក្កដានេះអង្គការមូលនិធិរូបិយវត្ថុអន្តរជាតិ FME បានបញ្ចេញសម្ដែងការពេញចិត្តយ៉ាងខ្លាំងចំពោះកម្មវិធីសេដ្ឋកិច្ចនិងសង្គមរបស់រដ្ឋាភិបាលបារាំងថ្មីដែលចេះគិតគូរសម្រាប់សម្រាប់ផ្នែកហិរញ្ញវត្ថុសាធារណៈសម្រួលទីផ្សារការងារនិងបង្វែរទិសដៅប្រព័ន្ធពន្ធដារស្ថាប័នហិរញ្ញវត្ថុអន្តរជាតិដែលធ្លាប់តែកំណាញ់មុខដាក់ប៉ារីមួយនេះយល់ថាកំណែទម្រង់របស់រដ្ឋាភិបាលបារាំងអាចនឹងធ្វើឲ្យសេដ្ឋកិច្ចបារាំងដែលជាប់គាំង ជាយូរមកហើយមានតែវិសមភាពថវិកាអត្រានៃអត្តការងារធ្វើខ្ពស់និងគ្មានភាពប្រកួតប្រជែងបានស្គាល់ពន្លឺជាថ្មីអាណត្តិនយោបាយរឹងមាំមានប្រធានាធិបតីដូចយ៉ាងលោកអេម៉ានីអែលម៉ាក្រុងនិងរដ្ឋាភិបាលរបស់លោកហ្វីលីបបូកសំនៅបរិបទសេដ្ឋកិច្ចពិភពលោកមានភាពប្រសើរឡើងផងបារាំងពិតជាមានឱកាសដ៏ប្រពៃនិងពិសេសបំផុតក្នុងការសម្រេចកំណែទម្រង់របស់ខ្លួន មូលនិធិរូបិយវត្ថុអន្តរជាតិក៏បានទទួលយកឆន្ទៈរបស់រដ្ឋាភិបាលបារាំងក្នុងការកាត់បន្ថយអំណាចភាពសាធារណៈស្របតាមកិច្ចសន្យាឲ្យមកនៅក្រោម 3% នៃផលិតផលសរុបជាតិនៅដំណាក់ឆ្នាំនេះ
ព្រោះគម្រោងកំណែទម្រង់មានលក្ខណៈស៊ីជម្រៅផ្ដល់តម្លៃសំខាន់ដល់ការកាត់បន្ថយចំណាយសាធារណៈដើម្បីលំនឹងថវិកាព្រមទាំងសម្រាលសម្ពាធពន្ធដារទៀនកំណែទម្រង់ទីផ្សារការងារធ្វើឲ្យក្រុមហ៊ុនសហគ្រាសអាចបត់បែនតាមស្ថានភាពបានងាយសារើការធានារ៉ាប់រងនៃអត្តការងារធ្វើត្រូវបានទទួលការគ្រប់គ្រងពី FME យល់ថាវានឹងពង្រឹងវិស័យវិនិយោគនិងបង្កើនការងារហើយជាសរុប SME បានបញ្ជាករកំណើនសេដ្ឋកិច្ចបារាំងថានឹងមានកម្រិតដល់ទៅ1.5%នៃផលិតផលសរុបនៅឆ្នាំនេះពលគឺបានឡើង1ពិន្ទុបើប្រៀបធៀបទៅនឹងការព្យាករណ៍មុនហើយកំសន្ទុះនៃកំណើនសេដ្ឋកិច្ចនឹងមានខ្លាំងនៅឆ្នាំក្រោយ ថ្ងៃច័ន្ទ17កក្កដាម្សិលមិញជាគូ3ឆ្នាំនៃការធ្លាក់យន្តហោះបួរអ៊ីម៉ាឡេស៊ីនៅភាគខាងកើតអ៊ុយក្រែនដែលបានសម្លាប់មនុស្ស284នាក់ម្សិលមិញនេះប្រទេសហូឡង់សម្ពោធស្ទុបរំលឹកខួបនេះដោយមានវត្តមានចូលរួមរបស់សមាជិកគ្រួសារជនរងគ្រោះជិត2000នាក់គេសង្ស័យថា3ឆ្នាំមុននេះយន្តហោះម៉ាឡេស៊ីប្រហែលជារងមីស៊ីលបាញ់ចេញពីរុស្ស៊ីនៅមិនទាន់មានជនសង្ស័យពាក់ព័ន្ធនឹងការធ្លាក់យន្តហោះណាម្នាក់
ថ្ងៃទី15ខែកក្កដាសូមចរចាជាមួយភ្ញុំយ៉ាងដើម្បីបន្ធូរបន្ថយសម្ពាធនៅក្នុងឧបទ្វីបដែលតានតឹងខ្លាំងឡើងខ្លាំងឡើងបន្ទាប់ពីកូរ៉េខាងជើងបានបាញ់សារល្បងមីស៊ីលបាលីស្ទិកអន្តរជាតិជាសំណើសូមចរចាលើកដំបូងគិតចាប់តាំងពីលោកមុនចេអ៊ីនឡើងកាត់ដំណែងជាប្រធានរដ្ឋាភិបាលក្រសួងការពារជាតិកូរ៉េខាងត្បូងបានណាត់ជួបគ្នានៅថ្ងៃសុក្រសប្តាហ៍នេះហើយឆ្លៀតក្នុងឱកាសនេះអង្គការកម្មាធិការហមក៏
ដែលត្រូវបានអាជ្ញាធរអាមេរិកដាក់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 ត្រូវបានអាជ្ញាធរអាមេរិកដាក
dưỡng vĩnh, nơi nị vệ sinh nạc thang thật thang tốt dưỡng. Tạm dụ bò dưỡng cảm ơn sức tụ rô bò rô xì nít, tạm dụ thái bà cú lô mộc dưỡng vĩnh đòi khuyên lạc khánh nâng khuyên ca bí phía xa. Sẽ kể đây nít lại anh tư phút nạng cả sái đòi nét nôm bí vi miên cầm lãng luộc Dmitry Peskov. Cứ cao bí chông khai thân nụ chân năm bí bọn đọc bà mùi để rốt thơ bà rô thi nê tập đầy Obama bán bàn bánh nạc ca tụ rô xì xàm thật bàm nét nâng cú xa kế chanh bí xa rốt Amerik. Mô bí chốp chào thạp bán chít rất chí rệ chôl khung ca bọc chân nọt rô thi nê tập đầy Amerik. Bồn tạng bán bánh chì ở bất hói tục tục a kì bí rô bọc thơ tham tụ rô xì mùi nơi krong New York mùi tiết khăn rốt mê đi lãnh. Đại sắp tới trời Washington bỏ xa nai thà, vì rô mênh bà đòi phụ trả rác bỏ rô rô xí nâu lưu đầy Amerik tại mà đòn. Sẽ kể đây xa lãnh ca rô bỏ lưu bí sổ bỏ đưa lãng nơi trong thái đại môn trái lũng đáp tí bấy này cửa xuống ca bỏ rô tí xa rốt Amerik, lục Thomas Shannon, trời tư chú chụp khổng krong Washington, lục án đô rô thăm môn trái ca bỏ rô tí rô xí xe gây đẹp cộp. Tạm phết chung lúc này, trời bàn krong thư nơi krong rô xí sang Petersburg, tăng bí khai mỹ thôn âm lệch. Bọn thái trở mô sưu lục tư vinh, kéo phía Amrik bán đá tuần cảnh thamay bảo trang rủ xí, mô phía chung lúc chế tay bọn tổ tư nơi Ukraine. Sở rộp nâng bảo phúc ca tụt, bất chí khăn chung lúc được nịch, đại tâm náng ca bó rủ tư rủ xí nâng Amrik trở phía xa ông phía bánh hạ cầm mê sạch tụt rô bó rủ xí. Tạm để lúc phía sâu lúc mắt ở đằng bảo thiên bọn nịch, có trở bán lược dâu tên nịch dây khăn nấy chế lẽ. Đời lúc bỏ thi nơi tập đầy Rússi Vladimir Putin nâng xe mạng phía phía Amerikan lúc Donald Trump nông bà rì về nơi cách bà chung con phù dây mập hấy nơi trong Alamon Homburg kà rì thay bàm phí kà kà đà. Cốt bàn thay thà mốc xe cú nơi tay xong thâm. Thà Amerik mốc chiên nông bằng hành ở khơi nơi kà tế bàn đất nâng chăn tẹn nơi dô bài rà bọc tương phung khàn. Nông xa bà đà môn mốc xe cú bàm phá kà thà nâng phình chuyển kết. Ông phí châm lói bỏ về nhạc bà lô. Tôn nâng kà bàn đánh nạ kà tù Rússi xàm xe phạm nét nâng cổ xa kì. เศรษฐกิจจันในขนมไตรเมติปีชนำปีปอนดับปรำปีนี้เมียนกาการลาโรโฮตดับปรำมวยกันดัชนีปรำบุญเพียรโดยดัลจีอัตรามวยขบูชิงการมปังตกตัวบัญชีอย่างนายกระดอยกรมนายจุนดีเศรษฐกิจจีจันบันเลือกหลังทางเศรษฐกิจจันในไต้ประชมหนังฮานิเพย์ดาซาตะกตากราประเทศก็โดยเชื่อในขนมประเทศจีปิเซปัญหาบ่มนล
យើងមកចាប់ព័ត៌មានអន្តរជាតិនៅប្រទេសហ្វីលីពីនប្រធានរដ្ឋាភិបាលហ្វីលីពីនដូជីកូឌូទេតេបាននិយាយពីប្រហាមន្ត្រីជាន់ខ្ពស់ម្នាក់មានតួនាទីជាប្រធានអង្គភាពស៊ើបអង្កេតដែលបានរុករកជំវិញការប្រព្រឹត្តពីសម្ដីមិនសមរម្យនិងគម្រាមសម្លាប់អគតិជនលោកឌូទេតេបានហៅការរិះគន់របស់ប្រធានស្ថាប័នស៊ើបអង្កេតជាទង្វើដែលអតីតប្រធានរដ្ឋាភិបាលអូបាម៉ាដែលបានរុករកលោកដូចគ្នាជំវិញការសម្លាប់មនុស្សយ៉ាងច្រើន Vichu barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krung Pra Sihanouk Nang Kampong Cham 94.5 MHz លោកនាយកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៀតនេះលោកនាយកនៅបានស្ដាប់ដំបងគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់វ៉ាន់សុគន្ធាដែលនឹងលើកឡើងអំពីប្រាំឆ្នាំមកនេះតើប៉ាសង្គ្រោះជាតិជួបបញ្ហានិងសម្ដេចបានអ្វីខ្លះសម្រាប់ជាតិបន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់ហេយុដំដែលនឹងមានបទពិភាក្សាអំពីបញ្ហាសុខភាពជាចំណោទធំមួយដែលអនុយោបាយ
ដែលបានប្រកាសអន្តរាគមន៍ជំនួយហេតុអ្វីលោកអេម៉ានុអែលម៉ាក្រុងបង្ហាញជំហរខាត់ទៅលោករងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលនេតាន់យ៉ាហ៊ូនេតិទស្សនៈព័ត៌មានថ្ងៃនេះគឺជាការរៀបចំជូនដល់អេងគីមហុងនិងចំចាប់នៃកម្មវិធីព័ត៌មានលោកអ្នកបានស្ដាប់នាទីបទចុះការរៀបចំជូនដល់អំណាវិនដែលនឹងលើកឡើងអំពីកម្ពុជារៀបចំទស្សនវិជ្ជាសិល្បៈអបអរសាទរប្រាសាទសម្បូរព្រៃគុកខ្លាជាសម្បត្តិបេតិកភណ្ឌពិភពលោក ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃមសិលមិញគឺជាគម្រប់ខួប5ឆ្នាំគត់នៃការបង្កើតគណៈបក្សសង្គ្រោះជាតិដែលកើតចេញពីការច្របាច់បញ្ចូលគ្នារវាងបក្សសមរង្ស៊ីនិងបក្សសិទ្ធិមនុស្សជាការកសម្គាល់5ឆ្នាំមកនេះបក្សសង្គ្រោះជាតិទទួលបានការគ្រប់គ្រងច្រើនពីប្រជាពលរដ្ឋដូចជាឆ្នាំបាន53%នឹងទទួលបានអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ក្នុងឆ្នាំ2017និងទទួលបានអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ក្នុងឆ្នាំ2017កាល
ខ្លះសម្រាប់ប្រទេសជាតិនិងពលរដ្ឋសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់សុគន្ធាដូចតទៅ លោកស្រីមូសុខូអនុប្រធានថ្មីរបស់គណៈបកសង្គ្រោះជាតិបានរៀបរាប់ប្រាប់ពីសមិទ្ធផលដែលគណៈបកមួយនេះសម្រេចបានក្នុងពេលប្រាំឆ្នាំមកនេះថាអរិយាពី5ឆ្នាំនេះគណៈបកសង្គ្រោះជាតិបានបង្ហាញជូនដល់ប្រជាពលរដ្ឋខ្មែរយើងថាយើងរួបរួមដើម្បីកសាងសង្គ្រោះប្រទេសជាតិយើងហើយជាខ្មែរតែមួយយើងប្រើធម៌អហិង្សាខ្មែរតែមួយ ហើយបំរើប្រជាពលរដ្ឋតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យតាមគោលការណ៍នេះហើយតាមឆន្ទៈរបស់ប្រជាពលរដ្ឋនឹងហើយទើបសម្លេងនៃសង្គ្រោះជាតិបានទៅទទួលជ័យជំនះបានហាសិតប្រាំអាសនៈនៅពេលបោះឆ្នោតពីពាន់ដប់បីលោកស្រីមួសុខួរបន្ថែមទៀតថាពីបោះឆ្នោតពីពាន់ដប់បីថ្ងៃនេះទៀតក៏សម្លេងយើងឡើងថែមទៅទៀតនៅតាមឃុំសង្កាត់ ដែលជាមូលដ្ឋានគ្រឹះនៃគណៈបកប្រជាជនកម្ពុជាដែលយើងបានចូលទៅដល់មូលដ្ឋានរបស់គេដើម្បីដណ្ដើមយកនៅសម្លេងតែប្រជាពលរដ្ឋដែលធ្លាប់តែគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាតែឥឡូវដោយសារជាពលរដ្ឋយើងចង់ទាមទារឲ្យបាននៅការផ្លាស់ប្ដូរដ៏វិជ្ជមានមានន័យថាយើងចង់ឲ្យឃើញមានយុត្តិធម៌ ចាំមូលបានទទួលដោយជោគជ័យហើយជឿគណៈបកសង្គ្រោះជាតិបានលទ្ធផលពីគ្រប់គ្រាលគ្នានៃការបោះឆ្នោតគឺយើងបានទទួលនៅកម្រិតទីនៃការឆ្នោតប្រតិភូសទៅគោះទៅសម្រាប់គណៈបកប្រជាជនកម្ពុជាវិញលោកសុកអេសាអ្នកនាំពាក្យគណៈបកបានបញ្ជាក់ថាកំណើននៃការគ្រប់គ្រងទៅលើគណៈបកសង្គ្រោះជានេះវាគឺជារឿងធម្មតាប៉ុណ្ណោះនៅក្នុងសង្គមប្រជាធិបតេយ្យដោយយ៉ាងកម្ពុជានេះ ខ្ញុំយល់ថាការប្រែប្រួលលទ្ធផលនៃការបោះឆ្នោតមកចំនួនហើយអំណោយផលទៅឲ្យគណៈបក្សសង្គ្រោះជាតិសំយោគថាជារឿងធម្មការនៅក្នុងសង្គមប្រជាធិបតេយ្យដែលវាអាស្រ័យទៅលើឆន្ទៈរបស់ប្រជាពលរដ្ឋយល់ឃើញវាមិនតូចគ្នាវាមិនមិនណោះ
ហើយយើងមិនស្ថិរភាពនៅតាមបរិបទនយោបាយតាមដំណាក់កាលនីមួយៗដែរបាទនៅជាយើងចាត់ទុកថាជារឿងធម្មតានៅក្នុងការសម្រេចចិត្តរបស់ប្រជាពលរដ្ឋនៅក្នុងសង្គមប្រជាធិបតេយ្យសេរីពហុបក្សបាទហើយខ្ញុំយល់ថាជោគជ័យរបស់គណៈបក្សសង្គ្រោះជាតិវាមានគ្រាន់តែជោគជ័យនេះខ្ញុំមិនយល់ដូចជាការវាយតម្លៃរបស់គាត់ទេគឺថាក្នុងរយៈពេល 5 ឆ្នាំនៃដំណើររបស់គណៈបក្សសង្គ្រោះជាតិនឹងវាជោគជ័យ ត្រង់ចំណុចនេះលោកសុខសានបានពន្យល់បន្ថែមដូចនេះថាខ្ញុំបានហើយថាសម្ព័ន្ធភាពការចេញពីជាគណៈបក្សសង្គ្រោះជាតិមកអាស្រ័យដល់3 ពុក 26 ឥឡូវនេះ3នឹងវាលេប26 បាត់ទៅហើយអ្នកអ្នកនយោបាយយល់ហើយអ្នកព័ត៌មានឆាប់យល់ទេវាមិនដែលមាន3ទៅលេប26ទេឥឡូវវាមានហើយនៅស្រុកខ្មែរ ដោយសារនយោបាយគេហៅថាមោទនភាពនយោបាយមានអ្នកប្រឆាំងដ៏មានសក្តានុពលឥឡូវនេះវានៅសក្តានុពលនៅ3ទេដែលមានសក្តានុពលនោះថាទឹកភ័យ6អត់លាយបាត់ទៅហើយយ៉ាងណាក៏ដោយលោកស្រីមួសុខួរបញ្ជាក់ពីទិសដៅយុវអង្វែងរបស់គណៈបកសង្គ្រោះជាតិទៅវិញបែបនេះថា ដែលដឹកនាំដោយគោលការណ៍លទ្ធិប្រជាធិបតេយ្យដោយមានយុត្តិធម៌ក្នុងសង្គមយុត្តិធម៌សេដ្ឋកិច្ចយុត្តិធម៌នយោបាយដែលប្រជាពលរដ្ឋខ្មែរយើងមានសិទ្ធិសេរីភាពរស់ដោយស្គាល់សុខសាន្តហើយសំខាន់បំផុតគឺសម្រាប់កសាងអនាគតជីវិតជនយើងទៅលើដើម្បីអាចមកប្រកាន់ជាធ្វើតាមដោយសមរម្យហើយចិញ្ចឹមជីវិតជីវិតរស់ដោយសមរម្យហើយអាចប្រកួតប្រជែងជាមួយនឹងជីវិតជននៅតំបន់របស់យើង គណៈបកសង្គ្រោះជាតិបានបង្កើតឡើងកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2012ពីការរួមបញ្ចូលគ្នារវាងគណៈបកសំរងស៊ីនិងគណៈបកសិទ្ធិមនុស្សតាំងតែពីបង្កើតរហូតមកដល់ពេលបច្ចុប្បន្ននេះគណៈបកសង្គ្រោះជាតិបានក្លាយជាគូប្រកួតប្រជែងដ៏ស្រួចស្រាវទាំងថ្នាក់ជាតិនិងថ្នាក់មូលដ្ឋានរបស់គណៈបកប្រជាជនកម្ពុជាដែលកំពុងតែកាន់អំណាចបច្ចុប្បន្ន អ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយកម្ពុជាបានអះអាងថាវត្តមានរបស់គណៈបកសង្គ្រោះជាតិនៅក្នុងឆាកនយោបាយកម្ពុជាគឺបានដើរតួនាទីយ៉ាងសំខាន់លោកសូចន្ទាសាស្ត្រាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយក្នុងសង្គមវិទ្យាសាស្ត្រត្រាប់ប្រឆាំងមានតួនាទីខ្លាំងក្នុងការចូលរួមចំណែកពិនិត្យមើលឬក៏ឃ្លាំមើលការអនុវត្តរបស់រដ្ឋាភិបាលជួយតម្រង់ទិសរដ្ឋាភិបាលឬក៏លើកឡើងឬក៏ស្នើ ដោយសារឡើងឬក៏ស្នើលើកឡើងជាអនុសាសន៍ដើម្បីរដ្ឋាភិបាលពិនិត្យមើលហើយនឹងកែលម្អក្នុងន័យថាជាការជំរុញឲ្យជាផលប្រយោជន៍ជាតិសំខាន់ថ្មីក្រៅពីនេះទៀតឃើញថានៅក្នុងប្រទេសជាតិប្រៃប្រសិនបើរដ្ឋាភិបាលហាក់ដូចជាតែកលែងតែឆ្នោតដែរន័យថារដ្ឋាភិបាលហាក់ដូចជាចាក់ចោលឃើញនៅចំណុច ចំណែកលោកកិនភៀបណ្ឌិតវិជាសាស្ត្រនយោបាយវិញវត្តមានរបស់គណៈបកសង្គ្រោះជាតិនៅក្នុងប្រព័ន្ធនយោបាយនេះគឺវាធ្វើឲ្យ ចរន្តនយោបាយរបស់យើងហាក់បីដូចជាមានការបែងចែកជាដាច់ជាពីរគឺចរន្តនៃការនៃអ្នកដែលគ្រប់គ្រងអបអរគណៈនយោបាយខាងគណៈបកកណ្ដាលអំណាចនិងនៃការដែលគ្រប់គ្រងអបអរគណៈនយោបាយនៃគណៈបកដែលនៅក្រៅរដ្ឋាភិបាលអញ្ចឹងទេយើងធ្វើឲ្យមានការថាតលយៈទៀតមួយល្អដែរដែលជាការប្រកួតប្រជែងគ្នាដើម្បីបង្កើតជាសរុបជាជាងប្រកួតប្រជែងគ្នាដើម្បីធ្វើឲ្យអខូចកាអភិវឌ្ឍធ្វើឲ្យតែអាចជាភាពជាតិបាទ គណៈបកសង្គ្រោះជាតិបានរំលឹកឡើងវិញថាគណៈបកប្រឆាំងមួយនេះគឺបានកើតចេញពីការរួបរួមគ្នារវាងអ្នកស្នេហាជាតិអ្នកស្រឡាញ់យុត្តិធម៌លទ្ធិប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពស្របតាមការទាមទាររបស់ប្រជាប្រដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសគោលបំណងគឺដើម្បីសង្គ្រោះជាតិខ្មែរឲ្យរួចផុតពីគ្រោះមហន្តរាយនៃភាពក្រីក្រអាចយុត្តិធម៌សង្គមការរំលោភបំពានការគាបសង្កត់និងបំភ្លេចបំផ្លាញធនធានធម្មជាតិនៅក្នុងសង្គមក
ลูกโซจันทาสตราจักรพลายวิจิตรานุโยบายก็สมกอลคืนแบบนิทา ปัญหาประชมแบบปักช่างจูบประเทศลองมาลิเคยเรียนตีมุ้ย
ជាគាំទ្រនឹងជួលនីតិភារកិច្ចមុខងារបស់ប្រជាជនក្នុងដែនទឹកបញ្ញត្តិឃើញអាចទៅជាមន្ត្រីបានឲ្យម្លាយនឹងយកចិត្តទុកដាក់ទៅពិចារណាពីគណៈមតិភាគច្រើននៅទីនេះជាជនក្នុងសភាទេអញ្ចឹងមានន័យថាអធិបតេយ្យប្រជាជនក្រមពជាសុភាពជាជាមួយមន្ត្រីជាតិថៃអាចទៅជាមានស្ទាន់បានត្រឹមត្រូវទេមកទី2ឃើញមានការចោទប្រកាន់មួយចំនួនពីគណៈអាជ្ញាធរឬក៏តុលាការជាដើមទៅលើនៃប្រជាជនមានន័យថាជាការធ្វើទុកបុកម្នេញនោះបាទមកទី3
ចំណែកលោកស្រីមួសុខូវិញបានចាត់ទុកបញ្ហាទាំងនេះថាគឺជាការធ្វើទុកបុកម្នេញដល់ប្រជាពលរដ្ឋខ្មែរទាំងមូល ដារងនេះមិនមែនគណៈបក្សសង្គ្រោះជាតិជាអ្នករងទេគឺជាពលរដ្ធខ្មែរទាំងមូលជាតិយើងទាំងមូលជាអ្នករងពេលណាមានសម្ពាធពេលណាមានការរឹតបន្តឹងសិទ្ធិសេរីភាពប្រជាពលរដ្ឋពេលណាខ្វះខាតនៃការអនុវត្តច្បាប់ពេលណាមានយុតិធម៌ប្រព័ន្ធយុតិធម៌ដែលជាប្រព័ន្ធមួយដែលប្រជាពលរដ្ឋលោកមិនអាចទុកចិត្តបានលោកមិនអាចយកមកប្រើបានហើយគឺជាការប្រឈមរបស់ប្រជាជាតិទាំងមូល អ្នកនោះពីគណៈបកកាន់អំណាចលោកសុកអេសានតបវិញថាការយកឃើញរបស់គាត់ជារឿងរបស់គាត់ក៏ប៉ុន្តែខ្ញុំមិនយកឃើញដោយគាត់ទេគឺគណៈបកកាន់អំណាចគឺគណៈបកប្រជាជនបានធ្វើបានអ្នកណាមិនបានយាយីអ្នកណាទេក៏ប៉ុន្តែផលវិបាកវាកើតឡើងពីអំពើប្រព្រឹត្តល្មើសច្បាប់របស់គណៈបកសម័យខ្លួនតែប៉ុណ្ណោះដូចជាសកម្មជនមួយចំនួនមន្ត្រីសំខាន់មួយចំនួនរបស់គណៈបកសង្គ្រោះជាតិតែទទួលទោសទណ្ឌនេះបើសិនណាជាគាត់មិន ប្រព្រឹត្តល្មើសច្បាប់ទេគ្មានអ្នកណាទៅអាចចាប់ទោសអូតំណាគាត់បានទេយ៉ាងនេះអានឹងវាជាចំណុចខ្សោយរបស់គាត់នៅក្នុងការប្រកួតនៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកគាត់មិនប្រព្រឹត្តល្មើសច្បាប់សួរនរណាយកទោសទៅដាក់គាត់បានអានឹងបញ្ហាសំខាន់ដែលឆ្លុះបញ្ចាំងថាគាត់យាយីខ្លួនឯងគាត់គៀបសង្កត់ខ្លួនឯងនិងគាត់ដាក់បន្ទុកលើខ្លួនឯងផ្ទាល់ដែលជាអ្នកប្រព្រឹត្តល្មើសច្បាប់នឹងឯងបាទ ជាការកត់សម្គាល់តាំងតែពីពេលបង្កើតមកគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកតែពីគុតនៅក្នុងរដ្ឋសភាមិនសូវជាត្រូវរើគ្នាប៉ុន្មានទេសង្គ្រាមបកការសង្គ្រាមពីសម្ដីបានបាញ់ឆ្ពោះទៅរកគ្នាមិនសូវជាដាច់សូរសម្រាប់គណៈបកសង្គ្រោះជាតិលោកបណ្ឌិតកន្ធាបានសង្កេតឃើញថាគណៈបកប្រឆាំងមួយនេះមិនរីកគុណរដ្ឋាភិបាលតែក្នុងន័យស្ថាបនានោះទេតែក៏បានរីកគុណដើម្បីគ្រាន់តែជាការរីកគុណប៉ុណ
ជុំវិញបញ្ហានេះលោកបណ្ឌិតកិនភៀបបានផ្ដល់ជាយោបល់ដូចនេះថា ក្នុងនាមជាគណៈបកប្រឆាំងខ្ញុំគិតថាគណៈបកសង្គ្រោះជាតិគាត់បីតែរិះគន់ប្រកបដោយការស្ថាបនារិះគន់ដែលបាក់ចែងនៅដំណោះស្រាយយើងមិនអាចរិះគន់ដោយគ្មានដំណោះស្រាយទេឧទាហរណ៍ថារិះគន់ថាគេធ្វើខុសអស់អីហើយបើសិនជាធ្វើទៅគឺយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យត្រូវអាហ្នឹងខ្ញុំនិយាយទីទីគឺយើងត្រូវតែលុបបំបាត់អបអរពធលាពរឲ្យគ្នាឲ្យយ៉ងយួនណាលុបក្បាលឲ្យបរទេសអីទៀតទាំងអស់ហ្នឹងគឺវ
dương trâu thuê tăng kỳ lớn đó không có dây tệ tệ thuê thì ngọt hái trong cõi nó cứ nâu chân tần an phơ nó cứ thuê ôi nguyên miên phải hạ phải tạng kiệt như thế cho bố lúc xôi chẳng thả
ជាកថាយើងមើលទំនោរជាទូទៅពីឃើញបាក់ពិឃោជាតិដែលកំពុងតំណាងនៅលើផ្លូវត្រូវមានន័យថាពលរដ្ឋគ្រប់គ្រងច្រើនលែងការគ្រប់គ្រងច្រើនក៏ប៉ុន្តែគណៈបកនេះមានតួនាទីបានជោគជ័យទាំងស្រុងទេមានន័យថាការធ្វើនយោបាយគឺការជួយដល់ការកាន់កាប់អំណាចអញ្ចឹងអ្វីដែលគណៈបកនេះត្រូវធ្វើគឺការរៀបចំយុទ្ធសាស្ត្របាយជំនួយការកែលម្អយុទ្ធសាស្ត្ររៀបចំគោលនយោបាយច្បាស់លាស់ហើយនឹងការពង្រឹងរចនាសម្ព័ន្ធក្រុមបំណងឲ
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយ Cambodia ជាផលិតផលធម្មជាតិ 100% មានគុណភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេស ធ្វើអភិសារបាយបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់កេមប្រូបយូទិកជាផលិតផលពេពេអឹមនិងខនហ្វីរ៉ែលហើយចែកចាយដោយក្រុមហ៊ុន DKSH សកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សានវិនយូជាក្រុមហ៊ុនលក់កាហ្វេធម្មជាតិឈិនមុខគេនិងមានតែមួយគត់នៅកម្ពុជាសានូហ្វីជាក្រុមហ៊ុនអសតឈិនមុខគេនៅប្រទេសបារាំងផ្ដល់ជូនដំណោះស្រាយសុខភាពនិងផ្ដោតការយ
สาลาอันตรทริปอเมริกัน AIS ที่สาลาจำเนตุเตอร์ขมายได้พัฒนาทุลกุลภาพวินัยหนึ่งเซบากรรม AIS สาขาไมซิตุงสาขาจูดโกนึงสาขาจะอังเรนึงมาซินตะกระดามารีไนเจียพลัตพอลหลุมดับเล็กมุ้ยระบบปฏิจจพลมีนกรุปประเภทตามดาวราการะบบลูกเนี่ยเดสนะประสกาคัมพูชี เชียตูเตอร์เกมเมอร์เคยแทนวิสัยสุขภาพบาลในกัมพูชาคือเนื้อตึงซอยปวดระดับมีลาตะเพียบคลางเกมมันตกจัดเลือดต่อป้อนสุขภาพบาลระบาดสกเต็กครูนิตี้หายนำคณีกับเลยตะเชียบบาลลำปิ่นดัดจมื้อระบาดเตจมนายปวดระดับเกรงกรอบขมีลาตะเพียบก่อสเตอร์ตามเหมือนเฮียนตั้งแต่ในขนมสกดื่นในใจแบบเซ็งคือคลายมันตีแปดแต่มาโดนดิฉันได้กับผมเรื่องกุนอภิเษกในวิสัยสุขภาพบาลระบาดจิตครุ้นนั่งแก้ก่อสร้างตุ่มนกเชิดระบาดปวดระดับไหมคือเชี่ยจมหน้าจางทมได้ในอันโย
ដែលមានប្រជាពលរដ្ឋខ្មែរមួយចំនួនហាក់មិនសូវមានទំនុកចិត្តចំពោះប្រព័ន្ធសុខាភិបាលរបស់ខ្លួនការធ្វើដំណើរចាក់ចេញទៅព្យាបាលនិងពិនិត្យជំងឺនៅបរទេសដែលនាំកាប់លុយទៅឲ្យគ្រូពេទ្យបរទេសអស់រាប់រយសិបម៉ឺនដុល្លារក្នុងមួយឆ្នាំៗនោះគឺជាឧទាហរណ៍ស្រាប់ ជាក់ស្ដែងអ្នកមានលទ្ធភាពមធ្យមអ្នកមានលុយល្មមអាចចេញទៅព្យាបាលនៅថៃឬវៀតណាមឬអ្នកមានលុយខ្លាំងអាចហោះទៅព្យាបាលជំងឺនៅកូរ៉េសិង្ហបុរីចិនឬបារាំងជាដើមការគ្មានទំនុកចិត្តចំពោះវិស័យសុខាភិបាលស្រុកខ្មែរគឺមិនមែនកើតមានតែនៅក្នុងចំណោមបណ្ដាប្រជាពលរដ្ឋសាមញ្ញឬអ្នកមានលុយមធ្យមនោះទេសូម្បីតែអុកញ៉ាមហាសេដ្ឋីឬអ្នកនយោបាយធំៗ ក៏រឹងរឹតតែបន្ទុកចិត្តចំពោះវិស័យសុខាភិបាលរបស់ប្រទេសជាតិខ្លួនផងដែរជាការពិតគឺសូម្បីតែត្រឹមពិនិត្យសុខភាពធម្មតាឬព្យាបាលសុខភាពមាត់ធ្មេញកម្រិតល្មមៗក៏អ្នកមានលុយឬអ្នកមានអំណាចមួយចំនួនខ្លះសុខចិត្តជិះយន្តហោះទៅព្យាបាលនិងពិនិត្យជំងឺនៅក្រុងបាងកកឬនៅសិង្ហបុរីដែរនិន្នាការនេះគឺត្រូវគេមើលឃើញថាយ៉ាងហោចមានដើមហេតុឬគល់យ៉ាងតិចពីរទី 1 គឺដោយសារតែលក្ខខណ្ឌមិនអំណោយផលនៃប្រព័ន្ធសុខាភិបាលតែម្ដងនៅកម្ពុជាហេដ្ឋារចនាសម្ព័ន្ធសុខាភិបាលគឺនៅខ្វះខាតយ៉ាងច្រើនជាពិសេសនៅតំបន់ទីជនបទទី 2 គឺដោយសារតែគុណភាពនិងប្រសិទ្ធភាពនៃការព្យាបាលគឺនៅមានកម្រិតទាបហើយក្រមសីលធម៌របស់គ្រូពេទ្យមួយចំនួនគឺមិនសូវជាល្អជាមួយអ្នកជំងឺនិងការព្យាបាលមានតម្លៃខ្ពស់ ទាំងអស់នេះគឺសុទ្ធសឹងតែជាឧបសគ្គដែលធ្វើឲ្យមនុស្សខ្មែរខ្លាចមន្ទីរពេទ្យឬគ្មានលទ្ធភាពទៅព្យាបាលនៅមន្ទីរពេទ្យតែម្ដងបើទោះបីជាបញ្ហាទាំងនេះនៅតែបន្តកើតមានក្តីក៏ប៉ុន្តែរដ្ឋាភិបាលក៏បានខិតខំយកចិត្តទុកដាក់កសាងមន្ទីរពេទ្យជាច្រើនបន្ថែមទៀតរួចមកហើយនិងធ្វើយ៉ាងណាឲ្យកាន់តែខិតគៀកទៅនឹងប្រជាពលរដ្ឋនៅមូលដ្ឋានទន្ទឹមនេះមន្ទីរពេទ្យឯកជនដែលមានស្តង់ដារខ្ពស់
ក៏ត្រូវបានអនុញ្ញាតឲ្យបើកធ្វើអាជីវកម្មនិងក៏ផ្ដើមរីកប្រុងព្រាតជាបណ្ដាបណ្ដាខ្លះដែរពីមួយថ្ងៃទៅមួយថ្ងៃតែយ៉ាងណាក៏ដោយពលរដ្ឋខ្មែរភាគច្រើននៅតែមិនទាន់មានទំនុកចិត្តនិងមិនទាន់មានមោទនភាពចំពោះប្រព័ន្ធសុខាភិបាលរបស់ប្រទេសជាតិខ្លួននៅឡើយទេការកសាងទំនុកចិត្តរបស់ប្រជាជនខ្មែរឡើងវិញគឺជាភារកិច្ចដ៏ធ្ងន់ធ្ងររបស់គ្រូពេទ្យទាំងឡាយនិងស្ថាប័នពាក់ព័ន្ធនានាជាព
ដែលអាចយឹតយោងលើកស្ទួយឲ្យវិស័យសុខាភិបាលខ្ពស់មុខខ្ពស់មាត់ទៅបាននាពេលដ៏ខ្លីខាងមុខដូច្នេះនៅក្នុងការឃោសនាបោះឆ្នោតនាពេលខាងមុខនេះនិងនៅក្នុងការបោះឆ្នោតជាតិនៅឆ្នាំក្រោយការដោះស្រាយវិបត្តិខ្វះទំនុកចិត្តរបស់ប្រជាពលរដ្ឋចំពោះប្រព័ន្ធសុខាភិបាលនិងការគិតគូរពីបញ្ហាសុខភាពរបស់ប្រជាជន គឺអាចជាប្រធានបទសំខាន់ដែលអ្នកនយោបាយត្រូវតែយកចិត្តទុកដាក់និងយកទៅឃោសនាព្រមទាំងដាក់នៅក្នុងកម្មវិធីនយោបាយរបស់ខ្លួនក៏ប៉ុន្តែបើគ្រាន់ត្រឹមតែឃោសនាអួតពីកម្មវិធីនយោបាយរបស់ខ្លួនឬក៏បង្ហាញថាខ្លួនយកចិត្តទុកដាក់គឺនៅមិនទាន់គ្រប់គ្រាន់នោះទេព្រោះថាប្រជាពលរដ្ឋជាម្ចាស់ឆ្នោតគឺជាអ្នកទទួលផលពិតៗពួកគេបានឃើញនឹងភ្នែកហើយនឹងបានទទួលសេវាកម្មដោយផ្ទាល់ ផ្ទុយទៅវិញប្រសិនបើពួកគេនៅតែមិនទាន់ស្រណុកទុកចិត្តឬមិនបានទទួលផលជាក់ស្ដែងពួកគេច្បាស់ជានឹងសម្រេចចិត្តតាមរយៈសញ្ញាក្នុងរបស់ពួកគេចាក់ជាពំខានជារួមសំណុំរឿងសុខាភិបាលនិងបញ្ហាសុខភាពរបស់ប្រជាពលរដ្ឋគឺជាបញ្ហារសើបមួយដែលទាមទារឲ្យមានការយកចិត្តទុកដាក់ពិសេសនៅក្នុងដំណាក់កាលនៃការឃោសនាបោះឆ្នោតនាពេលខាងមុខនេះ វាជាចំណោទដ៏ធំមួយដែលអ្នកនយោបាយពិសេសអ្នកដែលចង់ឈ្នះឆ្នោតត្រូវតែមានដំណោះស្រាយមួយជាក់លាក់ច្បាស់លាស់នៅក្នុងកម្មវិធីនយោបាយរបស់ខ្លួនដែលអាចអនុវត្តទៅបាននិងបានទទួលផលជាក់ស្ដែងយ៉ាងពិតប្រាកដបើមិនដូច្នោះទេពលរដ្ឋម្ចាស់ឆ្នោតទំនងប្រហែលជាពុំអាចរស់នៅក្នុងភាពខ្វះទំនុកចិត្តចំពោះប្រព័ន្ធសុខាភិបាលដែលទន់ខ្សោយបានយូរតទៅទៀតនោះទេ កាលពីថ្ងៃអាទិត្យប្រធាននៃតំបន់បារាំងអេម៉ានុអែលម៉ាក្រុងបានទទួលជួបនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនយ៉ាមីននេតាន់យ៉ាហ៊ូនៅវិមានអេលីសេមេដឹកនាំទាំងពីរបានជួបពិភាក្សាគ្នាយ៉ាងយូរជុំវិញបញ្ហាមួយចំនួននៅតំបន់ដាវូពីហើយដូចជាត្រូវរើគ្នាក្រាន់បាលលោកម៉ាក្រុងថែមទាំងបានសន្យានឹងលោកនេតាន់យ៉ាហ៊ូថាបារាំងនឹងប្រុងប្រយ័ត្នចំពោះការអនុវត្តកិច្ចព្រមព្រៀងនុយក្លេអ៊ែរជាមួយអ៊
ដែលបានមកបំពេញទស្សនកិច្ចនៅទីក្រុងប៉ារីសដើម្បីរំលឹកខួប75ឆ្នាំនៃហេតុការណ៍ប៉ូលីសបារាំងចាប់ខ្លួនជនជាតិជ្រីវគេឃើញថាប្រធានាធិបតីបារាំងខំបង្ហាញចំហខិតរោគនយោបាយរដ្ឋមន្ត្រីអ៊ីស្រាអែលជាក់ស្ដែងលោកម៉ាក្រុងបានគាំទ្រការការពារសន្តិសុខអ៊ីស្រាអែល ទទួលស្គាល់ការទទួលខុសត្រូវរបស់បារាំងចំពោះការចាប់ខ្លួនជនជាតិជ្រីវនៅឆ្នាំ1942ដើមលោកម៉ាក្រុងហាក់ដូចជាខំយកចិត្តនាយករដ្ឋមន្ត្រីអ៊ីស្រាអែលក្រាន់បាល់ដោយបានសន្យាថាបារាំងនឹងប្រុងប្រយ័ត្នខ្ពស់ចំពោះការអនុវត្តកិច្ចព្រមព្រៀងនុយក្លេអ៊ីរ៉ង់ លោកម៉ាក្រុងដឹងច្បាស់ថាអ៊ីរ៉ង់ជាសត្រូវរបស់អ៊ីស្រាអែលប៉ុន្តែបែរជាសន្យាយ៉ាងដូចនេះទៅវិញវាមានអេលីសេលើកឡើងថាជំនួបរវាងលោកម៉ាក្រុងនិងលោកនេតាន់យ៉ាហ៊ូជាឱកាសដែលត្រូវបង្ហាញថាបារាំងមិនអនុគ្រោះអ៊ីរ៉ង់ទេ ប៉ុន្តែពិបាកបន្ទោសប្រធានាធិបតីបារាំងបានទាំងស្រុងណាស់ព្រោះលោកប្រហែលបានចង់ឲ្យលោកនេតាន់យ៉ាហ៊ូដែលជាភ្នាក់ងារអន្តរជាតិមួយយ៉ាងទៀតលោកម៉ាក្រុងដឹងថាអ៊ីរ៉ង់ត្រូវបានបង្អួតសាច់ដុំយោធាទៅអ៊ីស្រាអែលថ្មីៗនេះប៉ុណ្ណោះថ្មីៗនេះអ៊ីរ៉ង់បានបាញ់មីស៊ីលកំទេចក្រុមភេរវៈជនជាតិអ៊ីស្រាអែលនៅស៊ីរីមិនត្រឹមតែជាការកំចាត់ក្រុមភេរវៈជនទេតែក៏ជាការសម្ញែងសាច់ដុំដាក់បណ
ដើម្បីបញ្ចូលបញ្ចូលលោកម៉ាក្រុងកុំឲ្យបារាំងលូកដៃចូលបញ្ហាអ៊ីរ៉ង់នេះហើយគេមើលឃើញថាលោកនេតាន់យ៉ាហ៊ូមកបារាំងក៏ដើម្បីបញ្ចូលបញ្ចូលលោកម៉ាក្រុងកុំឲ្យបារាំងលូកដៃចូលបញ្ហាអ៊ីស្រាអែលប៉ាឡេស្ទីនខ្លាំងពេកដែរនាយករដ្ឋមន្ត្រីអ៊ីស្រាអែលទំនងជាខំយកចិត្តយកថ្លើមលោកម៉ាក្រុងវិញដែរដោយលើកឡើងថាក្រុមការដឹកនាំរបស់លោកម៉ាក្រុងបារាំងមានសក្តានុពលខ្ពស់ ដើម្បីឲ្យបារាំងគ្រប់គ្រងអ៊ីស្រាអែលលោកនេតាន់យ៉ាហ៊ូក៏មិនភ្លេចនឹងសម្ដែងការបារម្ភរបស់លោកចំពោះអ៊ីរ៉ង់ចំពោះក្រុមអេសបូឡាលីបង់ដែលអ៊ីរ៉ង់គ្រប់គ្រងដែរមើលឲ្យដិតដល់លោកអេម៉ានូអែលម៉ាក្រុងយកចិត្តអ៊ីស្រាអែលឬក៏បង្ហាញការយោគយល់ចំពោះអ៊ីស្រាអែលប្រហែលជាគ្រាន់តែសម្ដែងបែបការទូតឲ្យល្អមើលពីក្រៅប៉ុណ្ណោះ
ដែលបានជួបលោកនេតានយ៉ាហ៊ូនៅក្នុងសុខសន្តិភាពជាមួយគ្នា មុននឹងជួបលោកនេតានយ៉ាហ៊ូប្រធាននាយកបដីបារាំងបានទទួលជួបលោកប្រធានរដ្ឋអំណាចប៉ាឡេស្ទីនម៉ាមូតអាបាសរួចពីមុនមកហើយហើយថែមទាំងបានថ្កោលទោសអាណានិគមជនជាតិស្វីសទៀតផងដូច្នេះបើបារាំងថ្កោលទោសការរើសអើងជនជាតិស្វីសឬក៏ត្រូវប្រុងប្រយ័ត្នចំពោះអ៊ីរ៉ង់ លោកម៉ាក្រុងក៏មិនភ្លេចនឹងបង្ហាញផ្លូវដើររបស់បារាំងមួយទៀតទៅអ៊ីស្រាអែលដែរគឺថាអ្វីៗប្រព្រឹត្តទៅបានលុះត្រាតែមានការទទួលស្គាល់ពីសហគមន៍អន្តរជាតិដែរលុះត្រាតែមានការគោរពច្បាប់អន្តរជាតិដែរសូមកុំភ្លេចថាសហគមន៍អន្តរជាតិមិនដែលពេញចិត្តនឹងអាណានិគមអ៊ីស្រាអែលក្នុងដែនដីប៉ាឡេស្ទីនទេហើយបើចង់ដោះស្រាយវិបត្តិអ៊ីស្រាអែលប៉ាឡេស្ទីនត្រូវតែមានការពិភាក្សាគ្នាជាចាំបាច់ តែដើម្បីកុំឲ្យលោកនេតានយ៉ាហ៊ូថ្នាំងថ្នាក់ចិត្តលោកម៉ាក្រុងក៏មិនហ៊ានលើកឡើងពីសន្និសីទអន្តរជាតិស្ដីពីតំបន់ដើមបូព៌ាដែលប្រធាននាយកបៃការទូតរដ្ឋដំណោះស្រាយបញ្ហាអន្តរជាតិធំធំលោកម៉ាក្រុងហាក់ដូចជាជួលចិត្តប្រើនយោបាយត្រជាក់ច្រើនជាងដោយពាក្យចាស់ពោលថាក្តៅស៊ីរៈត្រជាក់ស៊ីជ្រៅដូច្នោះឯងកន្លងមកតាក់ទងកិច្ចព្រមព្រៀងអាកាសធាតុទីក្រុងប៉ារីទោះបីលោកដូណាល់ត្រាំ ដ៏អាមេរិកចេញពីកិច្ចព្រមព្រៀងនេះក្តីក៏លោកម៉ាក្រុងនៅតែសង្ឃឹមថាលោកត្រាំអាចប្តូរចិត្តនៅថ្ងៃណាមួយវិញដែរលោកម៉ាក្រុងមិនខ្លាចនឹងកិច្ចទទួលលោកត្រាំនឹងភារយាទេពេលលោកត្រាំមកទស្សនកិច្ចនៅបារាំងថ្មីៗនេះដូច្នេះបើប្រធាននាយកបដីបារាំងយកចិត្តអ៊ីស្រាអែលក៏ដោយសារលោកដឹងច្បាស់ថាអ៊ីស្រាអែលជាភាគីចាំបាច់ក្នុងដំណោះស្រាយបញ្ហាតំបន់ដើមបូព៌ាមើលការពិតវិញបារាំងប្រហែលជាមិនទៅធ្វើបាបអ
ដើម្បីអ៊ីស្រាអែលតែមួយប្រទេសបារាំងត្រូវបំភ្លេចប្រយោជន៍ពាណិជ្ជកម្មក្រៅប្រទេសទៅកើតម្យ៉ាងទៀតបារាំងក៏ទើបនឹងចុះកិច្ចសន្យារកស៊ីផ្នែកប្រេងជាមួយកាតាដែលជាមិត្តនឹងអ៊ីរ៉ង់ដែរ ສະຫຼັບຄະມະທີປະດມີຂອງວິຊຸບາລັງ កម្ពុជាប្រពៃណីអបអសាទរការដាក់តំបន់ប្រាសាទសមោប្រៃគុកជាសម្បត្តិបេតិកភណ្ឌពិភពលោកនេះគឺជាប្រធានរឿងនាំមកគេនៅថ្ងៃនេះដែលកាសែតនាំគ្នាចុះផ្សាយយ៉ាងប្រងព្រឹត្តមិនថាកាសែតជាភាសាខ្មែរឬជាភាសាបរទេសនោះទេដំបូងយើងទៅមើលកាសែតកម្ពុជាថ្មីនៅស្នេហ៍កម្ពុជានៅទំព័រមុខបានដំឡើងពុំអក្សរធំៗនិងបានដាក់រូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងភរិយាឈរទះដៃអបអសាទរក្នុងទឹកមុខសោយសប្បាយរីករាយជ
ដែលលើកបង្ហាញពីព្រឹត្តិការណ៍ដែលបានកើតឡើងកាលពីល្ងាចម្សិលមិញនេះតែចំពោះកាសែតស្មីកម្ពុជាមានភាពតាក់ទាញជាងបន្តិចគឺនៅពីក្រោមចំណងជើងកាសែតបានដកស្រង់សម្ដីលោកហ៊ុនសែនមួយចំណុចដោយលោកចោទជាសំណួរថាតើនេះខ្ញុំជាហ៊ុនសែនពិតប្រាកដឬទេក្នុងន័យនេះរដ្ឋស្មីកម្ពុជាបានធ្វើការសម្រាយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនមានជំងឺធ្ងន់ធ្ងរដោយការលើកឡើងរបស់មតិមួយចំនួននោះទេរឿងនេះក៏ក្លាយជាប្
đòi lúc quan trọng trong phố cá đá bình chô đàm bòn bà xa xa mô bệnh cốc chia xa mặt bài tế cập hòn bì phục lộ. Đại ca xa phá công ní, thua lãng chỉ là khả nạp bọc cùl, mình men chia trùm hốt bà khả nạp bạc nụ tì. Cả xa bằng tỏ tha, trùm nội ní, tựa bàn nẹ vị phía lực lãng tha, ai chỉ cả phục quạp chất cho vay nê đàm bà lục tè bà nốt, nụ cư bò ra khăn đánh chô xa.
ពិធីអបអរការដាក់បញ្ចូលប្រាសាទសម្បូរព្រៃគុកជាសម្បត្តិបេតិកភណ្ឌពិភពលោកបានខ្លាយជារឿងសំខាន់ចំពោះកាសែតខេមបូឌៀដេលីដែលចេញផ្សាយជាភាសាខ្មែរនោះទេពលគឺកាសែតគ្រាន់តែដាក់រូបភាពលោកហ៊ុនសែននិងភរិយាតែប៉ុណ្ណោះរូបភាពនោះទៀតសោតដូចជាមិនសូវបង្ហាញពីភាពស្រស់ស្រាយរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនប៉ុន្មានទេបើប្រៀបធៀបការដាក់រូបភាពជាមួយនឹងកាសែតពីខាងលើមកនោះតែផ្ទុយទៅវិញរឿងធំរបស់ដ
ដែលមានសកម្មភាពនៅថ្ងៃម្សិលមិញថាអេស្កាវ៉ាទ័រ២គ្រឿងបានប្រែខ្លាយឥដ្ឋឲ្យទៅជាកំតិកដោយងាយស្រួលការពីម្សិលមិញខណៈជញ្ជាំងដែលលើយចេញពីចំផ្ទាត់ដីនៃអាគារដោយចាស់ទ្រទ្រង់ក្នុងរាជធានីភ្នំពេញបានដួលរៀបដល់ដីជាបណ្ដាបណ្ដារឿងនេះក៏ខ្លាយជារឿងសំខាន់ដែរចំពោះកាសែតកម្ពុជាថ្មីព្រោះរឿងនេះបានស្ថិតនៅទំព័រមុខរបស់កាសែតតែស្ថិតនៅក្រោមបន្ទិកដោយបានឡើងចំណងជើងថា ក្រុងពីលីសូមម្ចាស់ទឹកម្ចាស់ដីដើម្បីវិយអាគារបូឌីងចាស់ចោលកសាងអាគារពាណិជ្ជកម្មថ្មីកម្ពស់26ជាន់និងចំណាយទឹកប្រាក់អស់21លានដុល្លារទន្ទឹមនឹងនេះជាទស្សនៈរបស់អ្នកស្មីកម្ពុជាថាអាគារបូឌីងសជាគំរូសម្រាប់ការអភិវឌ្ឍដទៃទៀត ព្រឹត្តិការណ៍នៃការវាយកំទេចអាគារបូរីងសមិនបានខ្លាយជារឿងសំខាន់ចំពោះកាសែតភ្នំពេញប៉ុទេតែរឿងដែលសំខាន់ជាងនេះសម្រាប់ភ្នំពេញប៉ុគឺសង្គ្រោះជាតិចាប់ផ្ដើមដោះស្លាកដែលមានរូបលោកសំរងស៊ីជាបណ្ដាបណ្ដាហើយមុនពេលច្បាប់ស្ដីពីគណៈប្រយោបាយដល់ចម្រងចម្រាស់ចូលជាធរមាននៅក្នុងពេលឆាប់ៗខាងមុខនេះ ជាបញ្ចប់នាទីទស្សនៈសារព័ត៌មានជាមួយនឹងប្រធានរឿងដែលមានចុះផ្សាយនៅលើទំព័រកាសែត Cambodia Daily ដេលីបានឲ្យតម្លៃរឿងមួយជាធំដែរនោះពលករខ្មែរបង្ហោះវីដេអូដែលអះអាងថាមានការរំលោភបំពាននៅកូរ៉េខាងត្បូងកាលពីម្សិលមិញបើតាមកាសែតពលករខ្មែរដែលធ្វើការនៅប្រទេសកូរ៉េខាងត្បូងម្នាក់បានអះអាងថា របស់របររបស់ខ្លួននឹងមិត្តភក្តិត្រូវបានដុតបំផ្លាញដោយថៅកែរោងចក្របន្ទាប់ពីពួកគេបដិសេធមិនព្រមធ្វើការថែមម៉ោង ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI ជាទីមេត្រីនៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីវេលាម៉ោង 8:30 តទៅគឺជាព័ត៌មានជាភាសាបារាំងហើយនៅវេលាម៉ោង 8:30 និង 30 នាទីលោកអ្នកនាងបានស្ដាប់ព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកខ